ឡូពីណាគេណា call មក KN ចេះស្មោះអត់ call មក KN ហ្នឹងបើអត់ស្មោះ KN អត់និយាយមួយទេប្រាប់ឲ្យហើយហើយលើកហ្នឹង KN នឹងបើកការស៊ើបអង្កេតជាលក្ខណៈទ្រង់ទ្រាយធំដើម្បីរកមនុស្សចេះស្មោះអឹមការស៊ើបអង្កេតហ្នឹងប្រហែលជាអស់ខ្ទង់1000ទៅ500ដុល្លារតែសម្រាប់ KN ណាលុយប៉ុណ្ណឹងវាគ្រាន់តែជាកណ្ដាស់ទេសំខាន់គឺ KN ចង់ស្វែងរកមនុស្សស្មោះហើយបើអត់ស្មោះកុំ call មក KN កុំ add Facebook មក KN កុំ like KN កុំ comment KN ទុក KN នៅម្នាក់ឯងបានហើយកុំខ្វល់ពី KN ពីព្រោះអី KN គឺស្វែងរកតែមនុស្សស្មោះមួយ KN ទេអាឡូលឺអត់មិនអត់ឆ្លោអាឡូលឺ KN និយាយអត់ហ៎អើចង្អេយោមកតាំងពេលណាហ៎ KN តាន់និយាយរៃរាប់អស់ផងទេទៅវិញសិនអាឡូ KN ណាចង់បានតែមនុស្សស្មោះឯណា។